លោក លោកស្រី អ្នកនាងកញ្ញាជាទីមេត្រី នៅក្នុងនេតិស្វែងយល់អំពីប្រវត្តិសាស្ត្រនៃប្រទេសកម្ពុជានាវេលាថ្ងៃនេះ សូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់ការរៀបរាប់អំពីអរិយធម៌ខ្មែរនៅសម័យនគរភ្នំ។ កំពង់ផែសំខាន់របស់អាណាចក្រភ្នំគឺអូកែវ ស្ថិតនៅភាគខាងត្បូងភ្នំបាថេ ក្នុងដែនដីកម្ពុជាក្រោមសព្វថ្ងៃ លើតំបន់ស្ថានីយបុរេប្រវត្តិសាស្ត្រសម័យយុគថ្មរំលីង ដែលអ្នកដើរសមុទ្រជាតិឥណ្ឌាបានស្គាល់តាំងពីយូរលង់ណាស់មកហើយ។ កំពង់ផែនេះមិនមែនគ្រាន់តែទទួលសំពៅធំៗពីប្រទេសចិន ម៉ាឡាយូ និងឥណ្ឌាប៉ុណ្ណោះទេ ព្រមទាំងបានទទួលនាវាសមុទ្រធំៗដែលដឹកទំនិញមកពីចក្រភពរ៉ូម៉ាំង ស្ថិតត្រង់ព្រំប្រទល់សមុទ្រក្រហមថែមទៀតផង។ នៅកំពង់ផែអូកែវ គេបានរកឃើញត្រាមានអក្សរសំស្ក្រឹត មេដាយមាស មានកាលបរិច្ឆេទឆ្នាំ152 មានរូបសំណាកព្រះចៅអង្គតូណាំង និងចម្លាក់ថ្មផ្សេងៗមកពីតំបន់មេឌីទែរ៉ាណេថែមទៀតផង។ បើតាមឯកសារចិនបានបញ្ជាក់ឲ្យយើងដឹងថា ភូមិខ្មែរព័ទ្ធជុំវិញដោយកំពែងធ្វើអំពីដី មានគូទឹកឬស្រះធំធំព័ទ្ធជុំវិញ ដែលមានចិញ្ចឹមក្រពើជាច្រើនផង។ នៅក្នុងបរិវេណភូមិមានស្រះទឹកសម្រាប់ប្រើរួមគ្នា។ ផ្ទះសង់អំពីឈើបន្តើតខ្ពស់ផុតពីដីហើយប្រក់ស្លឹក។ មនុស្សនៅអាណាចក្រភ្នំច្រើនមានសម្បុរខ្មៅ សក់រួញអង្គាដី ច្រើនលែងខ្លួនទៅទេ។ អ្នកស្រុកធម្មតាស្លៀកសារុងឬសំពត់អំបោះដើរជើងទទេ ឯអ្នកមាននិងមន្ត្រីស្លៀកសំពត់សំឡុយ ឬចងក្បិនសំពត់ចរបាប់មានពាក់ស្បែកជើងផង។ ទាំងអស់គ្នានិយមចោះត្រចៀកដើម្បីពាក់ក្រវិល រយ៉ា ទំហ៊ូ ត្រសាល់ត្រចៀក។ គេចូលចិត្តល្បែងប្រជុលមាន់ ប្រជុលជ្រូក ហើយមានការប៉ិនប្រសប់ក្នុងជំនាញសិប្បកម្មត្បាញរវៃ សូត្រអំបោះ និងជាងចម្លាក់ប្រាក់ស្ពាន់ ជំនាញជាងទង ធ្វើគ្រឿងអលង្ការមាសថែមទៀតផង។ មនុស្សនៅអាណាចក្រនគរភ្នំត្រង់ណាស់ មិនមានចិត្តលោភលន់ ហើយមិនចេះលួចទេ។ បើមានទំនាស់ឬក្តីក្តាំងគ្នាកើតឡើង គេចូលចិត្តប្រើវិធីអស្ចារ្យដើម្បីរកសេចក្តីពិត។ កាលណាមានបាត់របស់អ្វីមួយ គេយកបាយពំនូតទៅដាក់នៅចំពោះព្រះភ័ក្ត្រទេវតា រួចគេបួងសួងសូមឲ្យព្រះអង្គជួយបង្ហាញមុខជនទុច្ចរិត។ ស្អែកឡើងគេយកបាយពំនូតនោះឲ្យអ្នកជាប់សង្ស័យបរិភោគ។ អ្នកដែលបានប្រព្រឹត្តបទល្មើសនឹងមានឈាមហូរចេញពីមាត់ជាក់ស្ដែង ឯអ្នកសុចរិតវិញអាចទំពាបាយពំនូតនោះបានដោយស្រួល។ ម្យ៉ាងទៀត បើមានជនជាប់ចោទពីបទផ្សេងផ្សេង គេឲ្យជននោះអត់បាយ3ថ្ងៃ រួចតម្រូវឲ្យជននោះលូកយកវត្ថុផ្សេងផ្សេង មានពងមាន់ឬចិញ្ចៀនមាសចេញពីឆ្នាំងឬខ្ទះទឹកកំពង់ពុះ ឬក៏ត្រូវកាន់ផ្លែពូថៅឬច្រវាក់ដែលដុតឡើងក្រហមដើរ7ជំហាន។ បើមានកំហុសមែន ដៃជននោះនឹងរលាករលួយ ផ្ទុយទៅវិញបើមិនបានប្រព្រឹត្តខុស គឺគ្មានមងសៅអ្វីទាំងអស់។ នៅអាណាចក្រនគរភ្នំ គេមិននិយមធ្វើគុកដាក់មនុស្សទេ។ បើកាលណាមានកំហុសស្រាល គេពិន័យជនមានទោស តែបើមានកំហុសធ្ងន់ថ្នាក់ឧក្រិដ្ឋវិញ គេយកអ្នកនោះទៅឲ្យក្រពើឬសត្វសាហាវស៊ីតែម្ដង។ ក្នុងរយៈពេល3ថ្ងៃ បើសត្វនោះមិនស៊ីទេ គេចាត់ទុកថាអ្នកនោះគ្មានកំហុស ហើយលែងឲ្យរួចខ្លួន។ ដោយសារបានទទួលឥទ្ធិពលឥណ្ឌាដល់ទៅ2ដង គឺដើមសតវត្សទី1 និងដើមសតវត្សទី5 របបនយោបាយរបស់អាណាចក្រភ្នំ គឺរាជានិយមតាមបែបឥណ្ឌា។ មហារាជមានងារជាស្ដេចចក្រវាលឬក្រុងវនំ សោយរាជលើអាណាចក្រដែលមានសាមន្តរដ្ឋឬរដ្ឋចំណុះជាច្រើន ក្នុងនោះមានទាំងសាមន្តរដ្ឋចេនឡាទៀតផង។ ព្រះរាជាគង់ក្នុងរាជវាំងដែលមានដំណាក់ច្រើនជាន់មានរបងជុំវិញ។ ក្នុងពេលប្រទានសវនាការ ព្រះអង្គទ្រង់គង់ផ្ទាល់លើព្រះទែន ផ្ដេកជង្គង់ឆ្វេង បញ្ឈរជង្គង់ស្ដាំ ដូចកាយវិការរូបចម្លាក់ស្ដេចគំលង់សព្វថ្ងៃ។ មានពានមាសនិងផាងមាសដុតឈើក្រអូបដាក់លើកម្រាលពីខាងមុខ ហើយមានរូបព្រះរាជសង្ហាតម្កល់នៅចំចន្លោះកណ្ដាលពានមាសនោះផង។ ព្រះរាជាទ្រង់យាងទៅណាមកណាដោយដំរី ដែលមានក្បួនដង្ហែអឹកធឹកពីនាម៉ឺនមុខមន្ត្រីនិងស្រីស្នំបរិពារផង។ ពន្ធដារត្រូវបង់ជាមាស ប្រាក់ គុជ ឬគ្រឿងក្រអូបផ្សេងផ្សេង។ សង្គមអាណាចក្រភ្នំជាសង្គមមេនិយម គឺគេទុកស្រីជាធំនៅក្នុងគ្រួសារផង និងក្នុងសង្គមផង។ ក្នុងការកសាងគ្រួសារ គឺស្រីដណ្ដឹងប្រុស។ ខាងវិស័យសេដ្ឋកិច្ចវិញ ក្នុងសម័យនគរភ្នំមានឈ្មោះថាថ្កុំថ្កើងរុងរឿងណាស់។ កសិកម្មមានការរីកលូតលាស់ចម្រើនខ្លាំង ដោយសារតែមានជោគជ័យក្នុងនយោបាយទឹក រហូតដល់ឯកសារចិនកត់ត្រាថា គេព្រោះមួយឆ្នាំគេច្រូតបាន 3 រដូវ។ ខាងពាណិជ្ជកម្ម ក្រៅពីកំពង់ផែអូកែវ ដែលជាកំពង់ផែអន្តរជាតិទទួលនាវាផ្ទុកទំនិញធំៗពីគ្រប់ទិសទី អាណាចក្រភ្នំមានបច្ចេកទេសក្នុងការធ្វើសំពៅធំៗដើរតាមសមុទ្រ ដែលតាមឯកសារចិនបានបញ្ជាក់ថា សំពៅមានប្រវែង 30 ម៉ែត្រ ដែលមានក្បាលនិងកន្សៃ មានរាងជាក្បាលនិងកន្ទុយត្រីថែមទៀតផង។ ខាងវិស័យអប់រំមានការរីកចម្រើនខ្លាំង ព្រោះឯកសារចិនបានបញ្ជាក់ថា អាណាចក្រភ្នំមានសៀវភៅ និងមានកន្លែងរក្សាទុកបណ្ណាសារ។ ភាសាខ្មែរជាភាសាប្រើទូទៅ និងភាសាសំស្ក្រឹតជាភាសាផ្លូវការ។ ខាងវិស័យសាសនាវិញ អ្នកនគរភ្នំបានកាន់សាសនាធំៗពីរមកពីឥណ្ឌា គឺព្រហ្មញ្ញសាសនានិងព្រះពុទ្ធសាសនា ហើយជាទូទៅព្រះពុទ្ធសាសនាមហាយានដែលលាយចម្រុះគ្នា និងជំនឿអារក្សអ្នកតាមេបា ដែលជាជំនឿដើមរបស់អ្នកនគរភ្នំ ត្រូវបានប្រជារាស្ត្រនគរភ្នំគោរពបូជាជាទូទៅ។ ចំណែកខាងការទុកដាក់សពវិញមានដូចតទៅនេះ។ ពិធីបូជាសពព្រះមហាក្សត្រត្រូវធ្វើឡើង 7 ថ្ងៃក្រោយពីពេលចូលទីវង្គត។ ព្រះសពត្រូវរុំយ៉ាងស្អាត ហើយដង្ហែទៅមាត់ទន្លេដោយមានសំឡេងដូរតន្ត្រីស្គរប្រគំ និងរបាំសក្ការៈកំដរផង ហើយសពនេះត្រូវបូជានៅលើគំនរអស់មួយ។ ព្រះធាតុត្រូវគេរើសដាក់ក្នុងកោដ្ឋមាស ដែលទីបំផុតគេយកទៅទម្លាក់ក្នុងទឹកទន្លេឬសមុទ្រ។ សពពួកមន្ត្រីធំៗត្រូវបូជាក្នុងរយៈពេល 3 ថ្ងៃក្រោយពេលអនិច្ចកម្ម ហើយអធិធាតុត្រូវដាក់ក្នុងកោដ្ឋប្រាក់ រួចយកទៅទម្លាក់ក្នុងទឹកទន្លេ។ ចំណែកជនធម្មតាវិញ ពិធីទុកដាក់សពនេះមាន 4 បែប គឺបូជាដោយភ្លើង ឬកប់ក្នុងដី ឬបោះចោលក្នុងទឹក ឬដាក់ហាលខ្យល់កណ្ដាលវាល ទុកឲ្យសត្វបរិភោគជាចំណី។ ឯការកាន់ទុក្ខ គឺគេកោរសក់និងកោរពុកមាត់។ ខាងវិស័យស្ថាបត្យកម្មនិងចម្លាក់វិញ ក្រៅពីប្រាសាទដែលសង់ដោយលុងភ្នំ គ្មានប្រាសាទណានៅគង់វង្សល្អទេ តែគេសន្និដ្ឋានថាប្រាសាទទាំងឡាយក្នុងសម័យនោះកសាងឡើងដោយឥដ្ឋ ដោយគេអាចរកឃើញខឿនសំណង់ផ្សេងៗអំពីឥដ្ឋនៅកំពង់ផែអូកែវ និងនៅអង្គរបុរី។ ខាងសិល្បៈបដិមា គេបានរកឃើញព្រះពុទ្ធរូបនិងទេវរូបជាច្រើននៅតំបន់ភ្នំដា ស្រុកព្រៃកប្បាស ខេត្តតាកែវ ដូចជាព្រះពុទ្ធរូបវត្តរំលោក រូបព្រះវិស្ណុ ព្រះពលរាម ព្រះកលកិន ព្រះគ្រឹស្ណៈគវឌ្ឍនៈ។ ស្នាដៃទាំងអស់នេះនៅមានលក្ខណៈជាឥណ្ឌានៅឡើយ ពោលគឺរូបទាំងនោះមានរាងធាត់ កាច់ចង្កេះ និងមានធ្នូឬក្រចកសេះ ឬចន្ទល់ទ្រថែមទៀតផង។ លោកអ្នកនាងទើបតែបានស្ដាប់ការរៀបរាប់អំពីអរិយធម៌ខ្មែរនៅសម័យនគរភ្នំ។ នៅសប្តាហ៍ក្រោយ សូមអញ្ជើញលោកអ្នកនាងរងចាំស្ដាប់ប្រទេសកម្ពុជាមុនសម័យអង្គរ។ សូមអញ្ជើញលោកអ្នកនាងរងចាំស្ដាប់កុំបីខានឡើយ។